អូនសេលេខអីហ្នឹង សេលេខ1 សេលេខ1មើលស្អាតអត់លេខ1គេវ៉ាវស្អាតតាដើម្បីធ្វើឲ្យក្លាយជាលេខ10គេសរសេរអីលេខអីទៀត លេខ0 អូសរសេរលេខ0ទៀតអញ្ចឹងបានក្លាយទៅជាលេខ10មើលសំលើកមើលមួយមើលមើលណាលេខ10នេះមកដាក់ដៃមើលអូលេខ10នោះស្អាតដែរតាមើលដាក់ដើមទ្រូងមើលអូកូនសិស្សតាសេសេអីទៀតកូនចង់សេអីទៀតចង់សេលេខ1សេលេខ1ទៀតសេលេខអីទៀតនេះលេខ1សេនៅក្រោមសេក្រោមនេះវិញទេមើលយ៉ាស្អាតលេខ1ធំដល់លេខ0ទូចណាដែលលេងចូលឆ្នាំអស់នៅសល់ម្នាក់ឯងអត់សុកពេកសួរថាលេខ10គេសេមិនទៅប្រាប់គាត់ម្ដងទៅសេកាត់តាវ៉ាវលយអាតម៉េះអូនៅដល់ដាក់ជាប់គ្នាដូចជាសញ្ញាអីមួយយ៉ាងណាអានេះមើលអានេះមិនបានច្រើនណាស់អូអានេះលេខ10អានឹងទៅជាលេខ100ហើយលេខ100អានឹងលេខ100ថែម0 2មកបានលេខ100ហ្នឹងអឺថែម0មកមួយទៀតអានឹងបានលេខ100ណានេះសេលេខ1ខាងក្រោយលេខ02ពីមុខមកអានេះយើងបានលេខ100ហើយអាហ្នឹងលេខ10បើចង់ថែម0មួយទៀតមិនបានលេខ100ហ្នឹងអូខេអាហ្នឹងបានលយ 10